ើងតាមត្រង់ហើយម្ដងមកពុកចប់ទុយបាទប្រិមិត្តដែលយំតាមដានរាល់ការផ្សាយរបស់ Page Post News បាទនាវេលាប្រហែលជាម៉ោង10ព្រឹកបាទថ្ងៃទី17បាទខែធ្នូបាទឆ្នាំ2022មានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍រវាង PassApp ជាមួយរថយន្តក្លុកស៊ីម៉ាំគ្រឿងម្ដាលហើយ PassApp ឡើងខ្ទេចខ្ទីអស់ចំណែកមនុស្សរងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយហើយទីតាំងសុបជានៅតាមបណ្ដោយផ្លូវ50ម៉ែត្របាទស្ថិតនៅក្នុងទឹកដីសកាត់ព្រៃសបាទខណ្ឌដកោបារាជធីភ្នំពេញបាទប្រិមិត្តឡើងខ្ទេចទីប្រិមិត្តបាទនេះប្រិមិត្តហើយសុបជា PassApp នេះគឺពាក់ផ្លាកលេខភ្នំពេញបាទភ្នំពេញ 1AW9174 ភ្នំពេញ 1AW9174 បាទអញ្ចឹងសូមមកជួយแชร์បន្តផងប្រិមិត្តបាទបាទជាមួយនឹងរថយន្តក្លុកស៊ីម៉ាំងប្រិមិត្តបាទម្ដាលឲ្យមានមនុស្សម្នាក់រងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ហើយហើយទីតាំងសុបជានៅតាមបណ្ដោយផ្លូវ50ម៉ែត្របាទស្ថិតនៅក្នុងទឹកដីសកាត់ព្រៃសបាទខណ្ឌដកោបារាជធីភ្នំពេញបាទដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទប្រិមិត្តវិញរងរបួសប្រិមិត្តអាយុនឹងថាស្ថានភាពម្ចាស់កង់3 PassApp នឹងរងរបួសស្ថានភាពប៉ុណ្ណាទេហើយត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទជាករណីគ្រោះថ្នាក់ចរាចរណ៍រវាង PassApp កង់3ជាមួយរថយន្តក្លុកស៊ីម៉ង់បណ្ដាលឲ្យមានមនុស្សម្នាក់រងរបួសម្ចាស់កង់3ប្រិមិត្តបាទឡើងខ្ទេចទីអស់ហើយបាទហើយទីតាំងសុបជានៅតាមបណ្ដាលផ្លូវ50ម៉ែត្រស្ថិតនៅនឹងភូមិអន្លង់កងសង្កាត់ព្រៃសបាទខណ្ឌដកោបារាជធីភ្នំពេញបាទអញ្ចឹងក៏សូមមកជួយ share វីដេអូម្នាក់មួយផងហើយគណៈពេលនេះក៏មានព័ត៌មានខាងសមត្ថកិច្ចក៏លោកបានជួយមកដល់ទីតាំងលើប្រព្រឹត្តបាទទៅសួរបងវិញបងផាសុំសួរទីបាននេះដំបងមិនដែរបងហេតុការមិនដឹងហ្នឹងឯងខ្ញុំមកក្រោយគេដល់ហ្នឹងឯងចោលប្រចាំម្ចាស់កង3របួសបងបាទទៀតរបួសហ្នឹងឯងបាទរបួសត្រូវមុំតិចឥឡូវឡានពេទ្យគាត់ទទួលយកទៅបាត់ហ្នឹងបងអមយកលុកខ្មុំហ្នឹងបងឡានរបស់ខ្ញុំបាទបាទអរគុណច្រើនបងបាទបាទប្រិមត្តជនតាមការបញ្ជារបស់បងប្រោសមត្ថកិច្ចក៏កន្លែងកោដៅក៏បានបញ្ជាក់ថាអ្នករងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយហើយយើងឃើញសភាពបាទកង់3 PassApp ឡើងខ្ទេចប្រិមត្តបាទឡើងខ្ទេចទីតែម្ដងហើយមនុស្សរងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយហើយទីតាំងសុបជាគឺស្ថិតនៅភូមិអន្លង់កងសង្កាត់ព្រៃសបាទខណ្ឌដកោបារាជធីភ្នំពេញបាទកើតហេតុនៅពលាម៉ោងប្រហែលជាម៉ោង10ព្រឹកថ្ងៃទី17បាទខែធ្នូឆ្នាំ2022ហើយគណៈពេលនេះក៏មានព័ត៌មានខាងសមត្ថកិច្ចផ្នែកនគរបាលចរាចរណ៍ក៏លោកបានជួយមកដល់ទីតាំងលើសូមបញ្ជាក់ PassApp នេះសូមមកជួយแชร์បន្តផងដើម្បីផ្ដល់មិននឹងដល់សាច់ញាតិជនគ្រោះឥឡូវម្ចាស់ PassApp រងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយហើយសូមបញ្ជាក់ផ្លាកលេខភ្នំពេញ 1AW9174 បាទភ្នំពេញ 1AW9174 បាទយើងឃើញសភាពបាទរត់ PassApp នេះប្រមិតដឹកតំបាដឹកអីវ៉ាន់ប្រមិតឡើងខ្ទេចអស់ប្រមិតឡើងមូចូលគ្នាតែម្ដងហើយទីតាំងសុបជានៅតាមបណ្ដាផ្លូវ50ម៉ែត្រស្ថិតនៅក្នុងភូមិអន្លង់កងសង្កាត់ព្រៃសបាខណ្ឌដកោបារាជធីភ្នំពេញបាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសារសាទៀតបាទដល់បងប្អូនជរតអស់សូមចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងបាទហើយបើស្រវឹងបាទសូមកុំបើកបោបាទបាទអញ្ចឹងសូមជួយแชร์ប្រិមិត្តបាទទីតាំងនៅខាងត្បូងនឹងស្ទប់វត្តឫស្សីសាញ់តាមបណ្ដាផ្លូវ50ម៉ែត្របាទស្ថិតនៅក្នុងភូមិអន្លង់កងបាទសង្កាត់ព្រៃសបាខណ្ឌដកោបារាជធីភ្នំពេញបណ្ដាលឲ្យម្ចាស់PassApp កង់3នេះរងរបួសប្រមិត្តហើយ PassApp គឺប្រមិត្តឡាខ្ទិចទីអស់ហើយប្រមិត្តឡាខ្ទិចតែម្ដងនេះបាទឡាមូចូលគ្នាបាទមើលសឹងតែមិនយល់ផងបាទបាទជាមួយនឹងជនរត់ក្លុកស៊ីម៉ង់បាទហើយគណៈពេលនេះក៏មានព័ត៌មានខាងសមត្ថកិច្ចបាទមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសង្កាត់ព្រៃសរក៏លោកបានជួយមកដល់ទីតាំងកន្លែងកំពុងតែប្រិទ្ធមើលករណីខាងនេះឲ្យដឹងពីមូលហេតុច្បាស់លាស់បាទបាទចឹងសូមមកជួយแชร์ដើម្បីផ្ដល់ដំណឹងដល់សាច់ញាតិជនរងគ្រោះផងហើយសូមបញ្ជាក់ផ្លាកលេខនេះគឺពាក់ផ្លាកលេខភ្នំពេញ 1AW9174 បាទ PassApp កង់3ប្រមិត្តបាទ
បាទនៅប្រមិត្តនៅរថយន្តក្លុកស៊ីម៉ង់ហ្នឹងបាទរថយន្តក្លុកស៊ីម៉ង់ហ្នឹងហើយយើងក៏មិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតបានច្បាស់ការឡើយទេអានេះគ្រាន់តែជាព័ត៌មានបឋមទេបាទនេះប្រមិត្តបាទរថយន្តនេះក្លុកស៊ីម៉ង់ហ្នឹងបាទមកចឹងសូមមកជួយ share បន្តផងបាទបាទចំណាយម្ចាស់ pass app កង់3រងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទបាទសូមបញ្ជាក់ហេតុការណ៍នេះយើងមិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការទេបាទអានេះគ្រាន់តែជាព័ត៌មានបឋមទេបាទតកង់មែនអូនកង់មែនបែរតកង់ទេបងមែនតកង់ណាមកសួរសុខទុក្ខគាត់ទេអូអូបែរបន្តជុំនេះបាទកញ្ចក់បែកតិចទីនេះចក់ផាសអេមនេះបាទកង់3នេះបាទបាទយើងក៏មិនទាន់ដឹងថាគាត់តកង់ឬមួយយ៉ាងណាទៅបាទប្រហែលនេះប្រហែលហ្នឹងយើងមកការថាធ្វើតែវាយអេបងបងចាចោលមិនគេស្ដាប់បាទចឹងសូមមកជួយ share បន្តព្រឹកបាទជាករណីគ្រោះអន្តរាគមន៍រវាងរថយន្តក្លុកស៊ីម៉ង់បាទជាមួយនឹងបាទកង់3 pass app បណ្ដាលឲ្យកង់3 pass app ខ្ទេចចំណែកមនុស្សរងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទហើយទីតាំងសូមបញ្ជាក់នៅតាមបណ្ដាលផ្លូវ50ម៉ែត្របាទភូមិម្លងកងសង្កាត់ព្រៃសរបាទខណ្ឌកៅរីធីភូព្រេងបាទនេះព្រឹកបាទថ្ងៃទីបាទ17បាទខែធ្នូបាទឆ្នាំ2022បាទបាទប្រមិនទទួលបាទឃើញនោះបាទ pass app ប្រមិនឡើងមូចូលគ្នាបាទហើយយើងអត់ទាន់ដឹងស្ថានភាពមនុស្សនឹងរងរបួសស្ថានភាពប៉ុណ្ណាទេបាទបាទអត់ដឹងរបួសប៉ុណ្ណាដែរខាងរបួសបាទតែដឹងរបួសប៉ុណ្ណាទេយើងពិបាកថាអឺហើយយើងមានប្រភពមកច្បាស់លាស់បាទប្រមិនទទួលយើងឃើញសភាពបាទកង់3ប្រមិនមកមូចូលគ្នាមើលកណាត់ខាងមុខមកមូចូលគ្នាហើយកង់3នេះឃើញដាក់ដឹកតំណែងប្រមិនបាទដូចប្រហែលជាអាចដឹកនេះដឹកស្អីខ្លាញ់ឬមួយក៏អីផងមិនបាទយើងមិនដឹងច្បាស់ដែរបាទមូខាងមុខបាទមួយកំណាត់ខាងមុខឯងបាទមួយជំនៀងឡើងតិចទីអស់ហើយហើយទីតាំងសុបជាក់នៅតាមបណ្ដោយផ្លូវ50ម៉ែត្របាទស្ថិតនៅក្នុងភូមិអន្លង់កងបាទសង្កាត់ព្រៃសរបាទខណ្ឌកៅរីធីមភ្នំពេញបាទនេះប្រមាណបាទឃើញទេបាទហើយសុបជាក់ផ្លាកលេខកង់3 pass stamp នេះទៅពាក់ផ្លាកលេខបាទភ្នំពេញបាទភ្នំពេញ1 H W9174 បាទភ្នំពេញ 1H W9174 អញ្ចឹងសូមមកជួយ share វីដេអូម្នាក់មួយផងដើម្បីជួយផ្ដល់ម្លងដល់សាច់ញាតិជនគ្រួសារគាត់អញ្ចឹងណាបាទឥឡូវត្រូវគាត់រងរបួសបន្តែយើងដឹងស្ថានភាពគាត់រងរបួសប៉ុណ្ណាទេត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាទទៅហើយបាទទីតាំងសូមបញ្ជាក់នៅតាមបណ្ដោយផ្លូវ50ម៉ែត្របាទស្ថិតនៅភូមិម្លងកងសង្កាត់ព្រៃសរបាទខណ្ឌកៅរាជធានីភ្នំពេញបាទជាករណីគ្រោះចរាចរណ៍រវាងរថយន្តក្លុកស៊ីម៉ង់ជាមួយនឹងកង់3 pass app បណ្ដាលឲ្យម្ចាស់រងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាទទៅហើយបាទបានសាកសួរប្រជារដ្ឋទីនេះបាទខ្ញុំចង់មកប្លុកកាមប្លុកកង់ណា
មានហេតុការណ៍ហ្នឹងបងខ្ញុំមកអត់តន់ទេបងខ្ញុំមកអត់ហើយបងស្អីហេតុការណ៍ហ្នឹងបាច់ដែរបងសុំសួរទៅមើលចឹងហ្នឹងទៀតនោះទៀតលឺតាភុងអត់ចេញមកឃើញតាភុងមកហ្នឹងឡានឡានក្លុកស្មោកហ្នឹងហីបងចាឡានក្លុកស្មោកឡានក្លុកស្មោកជាមួយកង់3ហ្នឹងចាតាមចាស់ផអេករស់ពួកប៉ុណ្ណាបងមានដឹងរួចប៉ុណ្ណាថាគេគាត់ខ្ញុំអត់ដឹងព្រោះខ្ញុំនៅក្នុងផ្ទះអូនៅផ្ទះប៉ុន្តែលឺតាខាងមកហ៎ចាចាអូចឹងឡានក្លុកស្មោកហ្នឹងបងហ៎ឡានក្លុកស្មោកក្លុកស្មោកចេញពីណាមកចេញក្នុងបរិយហ្នឹងចេញពីក្នុងមកអូចេញពីក្នុងប៉ះហ្នឹងមកចាចាហើយមិនដឹងផាសអេពីណាបងមិនដឹងហ៎ដល់ដឹងតែគាត់ណាចង់និយាយថាខ្ញុំនៅក្នុងផ្ទះបានឃើញកម្មភាពហ្នឹងគាត់ថាលើកតកងពេលប៉ាតកងគាត់បាត់ហើយតកងតកងហ្នឹងលើកតែគេថារត់រត់តែអូបាទបាទបាទអរគុណច្រើនបងណាបាទប្រិមត្តជនតាមការបញ្ជារបស់បងស្រីដែលគាត់នៅកន្លែងកើតហេតុហ្នឹងគាត់កន្លែងលក់ដូរក្បែរក្បែរហ្នឹងក៏បានបញ្ជាក់ថាករណីហ្នឹងគាត់ថាលើកតបុកឬតផាំងមកឬសំឡេងឬតផាំងមកបាទកុំអូកខាភ្នាក់ផ្អើលហើយណាគាត់នៅក្នុងផ្ទះមកបាទហើយទីតាំងសម្បជាគឺនៅតាមបណ្ដាផ្លូវបាទ50ម៉ែត្រហើយតាមពពោះតាមទូបានថារថយន្តក្លុកសំស្បង់មួយគ្រឿងគេថាចាញ់មកពីក្នុងបរិយបាទចាញ់មកក្នុងបរិយមកបាទក៏រេចង្កេតរេចង្កោតបាទរេចង្កោតហ្នឹងក៏ជុលទៅបុកនឹងកង់3បណ្ដាលឲ្យបាទកង់3នេះបាទរងការខូចខាតយ៉ាងដំណំបាទបាទនេះសូមបញ្ជាក់នេះគ្រាន់តែជាព័ត៌មានបឋមទេបាទយើងមិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការទេនេះគ្រាន់តែទទួលបានពីព័ត៌មានពីបងស្រីម្នាក់ដែលគាត់លក់ក្បែរកន្លែងទីតាំងកើតហេតុខាងលើគាត់ថាបុកមកឬតាឬតាផាំងមកប្រហែលបាទឬតាផាំងមកអញ្ចឹងណាបាទបាទនេះគឺថាបែកកញ្ចក់តិចតីហ្នឹងបាទបាទប្រហែលនេះឡើងមូចូលគ្នាបាទឡើងតិចតីហើយបាទហើយប្រហែលជាអាចកដងនេះកដងប្រេងឆាឬមកយ៉ាងហ្នឹងប្រហែលនេះប្រហែលជាអាចប្រេងឆាប្រហែលបាទបាទឡើងសមត្ថកិច្ចបាទមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសង្កាត់ដោយភ័យសក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើដែរបាទបាទអញ្ចឹងសូមមកជួយ share វីដេអូម្នាក់មួយផងដើម្បីជួយផ្ដល់ដំណឹងដល់សាច់ញាតិម្ចាស់បាទកង់3ដែលពាក់ផ្លាកលេខភ្នំពេញ 1HW9174 បាទភ្នំពេញ 1HW9174 បាទអញ្ចឹងសូមជួយផ្ដល់ដំណឹងដល់សាច់ញាតិម្ចាស់កង់3ផងបាទហើយយើងក៏មិនទាន់ដឹងថាគាត់រងរបួសស្ថានភាពគាត់ប៉ុណ្ណាដែរបាទត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាទទៅហើយប៉ុន្តែយើងនៅទៅពេទ្យណាទេបាទបាទជាករណីគ្រោះថ្នាក់ចរាចរណ៍រវាងកង់3ជាមួយនឹងរថយន្តក្លុកស៊ីម៉ង់មួយគ្រឿងបណ្ដាលឲ្យម្ចាស់រងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយហើយសភាពកង់3ប្រវត្តិគឺមូចូលគ្នាតែម្ដងបាទហើយយើងឃើញថាប្រហែលជាអាចដឹកប្រេងឆាឬមិនអីប្រវត្តិនេះបាទកដងប្រេងឆាអីចឹងណាបាទប្រវត្តិហើយខាងមុខប្រវត្តិបែកកញ្ចក់តិចតីហើយបាទខាងមុខនេះបាទធ្លាក់កញ្ចក់លេខតិចតីហើយបាទនេះឃើញបាទបាទសូមបញ្ជាក់ឲ្យទីតាំងសូមបញ្ជាក់គឺនៅតាមបណ្ដាលផ្លូវ50ម៉ែត្របាទស្ថិតនៅភូមិមលងកងបាទសង្កាត់ព្រៃសរបាទខណ្ឌលកោបាទរាជធានីភ្នំពេញបាទកើតហេតុនៅលើពលាម៉ោងប្រហែលបាទម៉ោងប្រហែលជាម៉ោង10ព្រឹកបាទថ្ងៃទី17បាទខែធ្នូបាទឆ្នាំ2022បាទបាទលក្ខណៈពេលនេះក៏មានវត្តមានខាងសមត្ថកិច្ចបាទមូលដ្ឋានប៉ុស្តិ៍រដ្ឋបាលសង្កាត់ព្រៃសរក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើដែរកំពុងតែធ្វើការប្រិទ្ធមើលករណីខាងលើនេះឲ្យដឹងពីមូលហេតុច្បាស់លាស់បាទនេះគ្រាន់តែជាព័ត៌មានបឋមទេបាទហើយក៏សូមផ្ដាំផ្ញើជាសារឲ្យសារទៀតបាទដល់បងប្អូនយុត្តទាំងអស់បាទសូមចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់ផងបាទហើយទីតាំងសូមបញ្ជាក់នៅខាងត្បូងប្រិទ្ធខាងត្បូងស្តុបវត្តរិស័យសាញ់ណាមកខាងត្បូងទីមកនៅលើផ្លូវ50ម៉ែត្រមកឃើញទេបាទក្នុងទឹកដីសង្កាត់ព្រៃសរបាទខណ្ឌកៅរីទីភ្នំពេញបាទភូមិលងកងបាទបានណាបាទនៅតាមម្ដៅផ្លូវ50ម៉ែត្រនៅម្ដុំទៅខាងត្បូងស្ទប់វត្តឫស្សីសាញ់ក្នុងទឹកភូមិអង្គកងអង្គកងសង្កាត់ព្រៃសរបាទខណ្ឌកៅរីទីភ្នំពេញហើយចំណាយម្ចាស់
កង់3 passport នេះគឺរងរបួសត្រូវបានបញ្ជូនទៅ MT8 បាត់ទៅហើយហើយយើងក៏មិនតន់ដឹងថាស្ថានភាពគាត់រងរបួសប៉ុណ្ណាទេហើយទៅមន្ទីរពេទ្យណាទេដោយសារមិនមានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការទេអានេះគ្រាន់តែជាព័ត៌មានបឋមទេដែលក្រុមការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទនេះគឺថាប្រហែលជាអាចគាត់ដឹកប្រេងឆាផងនេះបាទប្រហែលជាប្រេងឆាឬមិនអីទេបាទឃើញរណែតណោលបាទបាទបានមកនៅទីតាំងនៅក្នុងទឹកដីសង្កាត់ព្រៃសរបាទភូមិលង្កសង្កាត់ព្រៃសរបាទខណ្ឌតកោរាជធានីភ្នំពេញនៅម្ដុំនៅខាងត្បូងស្ទប់វត្តរិស័យសាញ់បាទកំពុងស្ទប់នៅលើបដោយផ្លូវ50ម៉ែត្រហ្នឹងតតែម្ដងបាទបាទមិញហ្នឹងមួយករណីដែរបាទម្ដុំស្ទប់យើងប្រៃហោមួយករណីដែរប៉ុន្តែมันមានមនុស្សរងរបួសទេឥឡូវមួយករណីទៀតហើយបាទនៅតាមបដោយផ្លូវ50ម៉ែត្របាទស្ថិតនៅភូមិលង្កសង្កាត់ព្រៃសរបាទខណ្ឌតកោរាជធានីភ្នំពេញបាទយើងឃើញថារណែតណោលប្រហែលនេះបាទកដងប្រេងឆារបស់គាត់ប្រហែលជាប្រេងឆាតាមមើលអលអលទឹកកោបឯងប្រហែលទៅជុំប្រហែលជាអាចទឹកកោបឬក៏ប្រេងឆាឬអីប្រហែលយើងមិនបាទសូមអធិស្ឋានមិនស្គាល់ទេបាទឃើញកដងនេះប្រហែលជាអាចទឹកកោបប្រហែលជាទឹកកោបឬមួយក៏សង្ស័យប្រេងឆាឬអីឃើញដើរទៅអលអលបាទរៀងអលអលឡែននេះបាទឃើញទេបាទសូមអធិស្ឋានសាខ្ញុំអត់ស្គាល់ទេបាទហើយយើងក៏មិនទាន់ដឹងថាស្ថានភាពគាត់រងរបួសធ្ងន់ស្រាលទេបាទបាទស្ថានភាពរងរបួសប៉ុណ្ណាទេបាទដោយសារមានប្រភពណាំងបច្ចាក់ឲ្យបានលោកអត់បានច្បាស់ការបាទដោយសារមកដល់ទៅជនរងគ្រោះត្រូវបានបញ្ជូនទៅ MT8 បាទតាហើយប៉ុន្តែយកដល់ស្ថានភាពគាត់រងរបួសប៉ុណ្ណាទេបាទបាទចាំប្រិយមិត្តដែរយប់តាមដានរកការផ្សាយរបស់ Page Post News បាទសូមជួយ Share វីដេអូម្នាក់មួយផងដើម្បីជួយប្រោសដំណឹងដល់សាច់ញាតិបាទម្ចាស់នេះសាច់ញាតិម្ចាស់កង់3ប្រិយមិត្តបាទអត់ដែរពាក់ផ្លាក់លេខបាទសាច់ញាតិគាត់អញ្ចឹងដែរបើគាត់ដឹងបាទដែរពាក់ផ្លាក់លេខអភ្នំពេញបាទ 1HW9174 បាទភ្នំពេញ 1HW9174 បាទបាទអញ្ចឹងបងប្អូនណាស្គាល់លេខកង់3នេះសូមជួយប្រាប់មកនឹងដល់សាច់ញាតិជនរងគ្រោះផងហើយជនរងគ្រោះត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយប៉ុន្តែយើងក៏នឹងថាគាត់ទៅមន្ទីរពេទ្យណាទេបាទមិនមានប្រភពណាបញ្ជាក់ទេដោយសារក្រុមការងារមកដល់បាទជនរងគ្រោះទៅឯមន្ទីរពេទ្យបាត់ទៅហើយហើយទីតាំងសូមបញ្ជាក់នៅម្ដុំនឹងខាងត្បូងបាទស្ទប់វត្តរិស័យសាញ់នៅលើផ្លូវ50ម៉ែត្រស្ថិតនៅភូមិលងកងបាទសង្កាត់ព្រៃសរបាទខណ្ឌដកោបាទរាជធានីភ្នំពេញបាទបដាលឲ្យម្ចាស់កង់3នេះគឺរងរបួសត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទបាទនេះគ្រាន់តែជាព័ត៌មានធម្មតាទេហើយការនេះកើតឡើងនៅពលាម៉ោងប្រហែល10ព្រឹកបាទថ្ងៃទី17បាទខែធ្នូឆ្នាំ2022ដែលនៅម្ដុំនឹងខាងត្បូងស្ទប់វត្តរិស័យសាញ់នៅតាមបណ្ដាផ្លូវ50ម៉ែត្រស្ថិតនៅភូមិលងកងសង្កាត់ព្រៃសរបាទខណ្ឌដកោរាជធានីភ្នំពេញបាទបាទបងប្អូនទៅឃើញទេបាទកញ្ចក់កង់3នេះគេថាខ្ទេចខ្ទីអស់បាទបាទបងនៅម្ដុំនឹងខាងត្បូងស្ទប់វត្តរិស័យសាញ់បាទតាមបណ្ដោយផ្លូវ50ម៉ែត្របាទស្ថិតនៅភូមិលងកងបាទសង្កាត់ព្រៃសរបាទខណ្ឌតកោរាជធានីភ្នំពេញបាទបាទនៅលើផ្លូវ50ម៉ែត្របាទម្ដុំស្ទប់ខាងត្បូងស្ទប់វត្តរិស័យសាញ់ស្ថិតនៅភូមិលងកងសង្កាត់ព្រៃសរខណ្ឌតកោរាជធានីភ្នំពេញបាទបាទសូមបញ្ជាក់ផ្លាកលេខកង់3នេះគឺពាក់ផ្លាកលេខបាទភ្នំពេញបាទ 1HW9174 បាទភ្នំពេញ 1HW9174 បាទហើយចំណែកម្ចាស់កង់3នេះគឺរងរបួសប៉ុន្តែយើងអត់ដឹងថាស្ថានភាពគាត់រងរបួសប៉ុណ្ណាទេដោយសារក្រុមការងារយើងមកដល់ហ្នឹងម្ចាស់កង់3ត្រូវបានបញ្ជូនទៅឯ MT8 បាត់ទៅហើយ
ហើយយើងឃើញសភាពកង់3គឺបែកកញ្ចក់បាទធ្លាក់កញ្ចក់បាទរណៃតណៅឡើយបែកកញ្ចក់ហ្នឹងបាទកង់នេះពឹងបែកកញ្ចក់តិចតិចឯងហើយឃើញសភាពកង់3ពឹងយើងមើលអត់យល់បាទឡើងស្រឹងចូលគ្នាតែម្ដងបាទបាទស្រឹងចូលគ្នាបាទឃើញឆាមែនហ្នឹងតាមមើលឃើញឆាហ្នឹងឯងទឹកអោបស្មាច់ស្មាច់ទឹកអោបទៅស្មាច់ស្មាច់អីគេឃើញទេអាវាបាញ់ប៉ូលីបយអូស្មាច់ឯងការពារចាក់តែល្អលេវាល្អលេអូបាទប្រិមត្តជនយើងឃើញថាយើងមិនដឹងថាស្អីគេហៀប្រិមត្តកដងនេះមិនដឹងជាកដងដឹកទឹកដីស្អីនេះប្រិមត្តមើលបាទប្រិមត្តឃើញបាទហៀបាទពេញផ្លូវឃើញដើរទៅល្អលអលនេះបាទឃើញបាទល្អលអលនេះបាទនេះល្អលអលហើយបាទហើយទីតាំងសូមបញ្ជាក់នៅម្ដុំនឹងខាងត្បូងស្ទប់វត្តរិស័យសាញ់នៅលើផ្លូវ50ម៉ែត្របាទឋិតនៅភូមិម្លងកងសង្កាត់ព្រៃសរបាទខណ្ឌនគរបាទរាជធានីភ្នំពេញបាទនេះប្រមុខទៅបាទខ្ញុំមកឃើញហើយបាទបាទនោះរត់ទៅកឡុកស៊ីម៉ង់ទៅមកមកនោះរត់ទៅកឡុកស៊ីម៉ង់ទៅបាទបាទស្មាច់បាទស្មាច់ហាបាទបង្កោបាទប្រើទៅឡើយឃើញថាកង់3បាទកង់3នៅលើផ្លូវនឹងឡើយទេបាទមិនទាន់យកចាញ់ទេបាទនៅលើផ្លូវនឹងឡើយទេបាទបាទអញ្ចឹងសូមជួយแชร์ម្នាក់មួយផងដើម្បីជួយប្រាប់ដំណឹងដល់សាច់ញាតិម្ចាស់កង់3បាទនេះគ្រាន់តែជាព័ត៌មានបឋមនៅក្នុងការងារ Post News កំពុងធ្វើការផ្សាយផ្ទាល់បាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសារឲ្យសារទៀតបាទដល់បងប្អូនទាំងអស់បាទសូមចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់ផងបាទឲ្យបើកស្រវឹងបាទសូមកុំបាក់បោបាទប្រិញ្ញទទួលមកឃើញបាទនេះថងទឹកនេះប្រវត្តិនេះបាទថងទឹកមានតាំងថងទឹកអីគៀបខាងក្រៅនេះបាទថងទឹកនេះបាទបាទនេះប្រវត្តិឃើញបាទហើយយើងមិនដឹងទឹកនេះទឹកអីគេបាទទឹកទឹកកៅបែកៅអូកៅនោះយើងអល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 នេះហើយដើមជូតដួលស្រួលដល់បាទប្រែប្រទូយកសភាពនេះបាត់ទឹកនេះមិនដឹងទឹកទឹកអីទេបាទមានសភាពល្អល្អបាទល្អល្អបាទម្ចាស់កង់3ឈ្មោះអីបងអឺម្ចាស់កង់3អត់ទាន់ស្គាល់អត្តសញ្ញាទេបងអត់ទាន់ស្គាល់អត្តសញ្ញាទេប៉ុន្តែឃើញថាផ្លាកលេខបាទផ្លាកលេខកង់3នេះបាទបាទអញ្ចឹងក៏បងប្អូនណាស្គាល់លេខផ្លាកលេខកង់3នេះសូមជួយប្រាប់ដំណឹងដល់សាច់ញាតិជនគ្រួសារផងដែលពាក់ផ្លាកលេខភ្នំពេញ 1H10U9174 បាទភ្នំពេញ 1H10U9174 បាទអាយបាទឥឡូវអត់ទាន់ស្គាល់អត្តសញ្ញាណរបស់ជនរងគ្រោះទេគ្រាន់តែដឹងថាលេខកង់3នេះពាក់ផ្លាកលេខភ្នំពេញ 1H10W9174 បាទអញ្ចឹងក៏បងប្អូនណាស្គាល់ផ្លាកលេខនេះសូមជួយផ្ដល់ដំណឹងដល់សាច់ញាតិជនរងគ្រោះផងហើយយើងក៏មិនទាន់ដឹងថាគាត់ទៅឯមន្ទីរពេទ្យណាទេបាទដោយសារក្រុមការងារមកដល់ឃើញតែកង់3នៅកណ្ដាលខ្នល់បាទហើយយើងឃើញតែឃើញចាក់ស្ដាយប្រហែលគៀបបាទឡើងមូចូលគ្នាកង់3បាទកញ្ចក់បែកតិចតិចអស់បាទឡើងស្រង់ចូលគ្នាមកកង់3នេះបាទបាទមិនដឹងជិតបុកនេះដល់លឿនប៉ុណ្ណាទេបាទបាទឡើងខ្ទេចទីប្រមិនជួយបាទគឺចាក់ស្ដាយបាទហើយទីតាំងសូមបញ្ជាក់នៅម្ដុំនឹងខាងត្បូងនឹងស្ទប់ភូមិបកាសង្កាត់បៃសមិនលងកងណាចង់ភូមិបកាវិញបាទភូមិបកាសង្កាត់បៃសបាទបាទបាទអធិស្ឋានក៏បងសួរបលីមើលបងបលីមើលភូមិអីភូមិសួរបងបលីមើលសួរបងបលីច្បាស់មើលបាទភូមិបកាសង្កាត់បៃសបាទខណ្ឌកៅរាជធានីភ្នំពេញបងបលីភូមិគេបងបលីភូមិគេភូមិគេភូមិបកាបងបកាតាបាក់ផ្លាក់ផ្លាក់ហើយ
បាទប្រធានជនសូមបញ្ជាក់បាទទីតាំងស្ថិតនៅភូមិប្រការនេះបាទស្ថិតនៅភូមិប្រការសង្កាត់ព្រៃសរបាខណ្ឌដកោបារាជធានីភ្នំពេញនៅលើផ្លូវ50ម៉ែត្រណានៅម្ដុំនឹងខាងត្បូងស្ទប់វត្តឫស្សីសាញ់បាទនៅភូមិប្រការបាទភូមិប្រការសង្កាត់ព្រៃសរបាខណ្ឌដកោរាជធានីភ្នំពេញឥឡូវកង់3នេះកដាខ្នោលឡើយទេបាទកង់3នេះកដាខ្នោលឡើយទេបាទយើងឃើញថាកដងនេះមិនដឹងជាទឹកអីទេប្រិមិត្តឃើញទឹកនេះប្រិមិត្តឃើញសភាពល្អល្អបាទឃើញសភាពល្អល្អបាទបាទចង់សូមបង្កើនការប្រុងប្រយ័ត្នផងបាទជាពិសេសម៉ូតូបើកលើផ្លូវជិតៗខាងបោស្ទប់វត្តរិស័យសាញ់សូមបង្កើនការប្រុងប្រយ័ត្នផងនេះឃើញតែសារឃើញទឹកនេះគេបាទពេលបៃនេះគឺមានសភាពល្អល្អបាទបាទល្អល្អប្រិមិត្តបុកជាមួយអីបងប៉ះគ្នាជាមួយនឹងរថយន្តកឡុកស៊ីម៉ង់នោះបាទរថយន្តជាមួយកឡុកស៊ីម៉ង់នោះបាទបាទតាមបណ្ដាលផ្លូវ50ម៉ែត្រនៅខាងត្បូងនឹងស្ទប់វត្តរិស័យសាញ់ស្ថិតនៅភូមិប្រការសង្កាត់ព្រៃសរបាខណ្ឌដកោរាជធានីភ្នំពេញហើយហេតុការណ៍នោះកើតឡើងនៅពលាម៉ោងប្រហែលម៉ោង10ព្រឹកបាទថ្ងៃទី17បាទខែធ្នូឆ្នាំ2022បាទកង់3បាទឥណ្ឌាពណ៌សមួយគ្រឿងបាទយើងគឺថាកង់3ឥណ្ឌាពណ៌សមួយគ្រឿងប្រវត្តិគឺសភាពឡើងខ្ទេចខ្ទីហោះបាទឡើងស្រុងចូលគ្នាតែម្ដងបាទសូម្បីតែកញ្ចក់ខាងមុខក៏បែកខ្ទីខ្ទីបាទកឡុកស៊ីម៉ង់កឡុកស៊ីម៉ង់គឺគៀបបាទតកង់ហើយតកងនឹងតាមប្រព័ន្ធធម្មតាក៏គៀបជាប់ផងឥឡូវគាត់ចាញ់ហើយយកទៅ IMT ពេទ្យបាត់ទៅហើយបាទបាទគាត់ជាចាញ់ហើយបាទព្រមបាទបាទចឹងសូមមកជួយแชร์ដើម្បីចែករំលែកព័ត៌មានម្នាក់មួយផងបាទអានេះគ្រាន់តែជាព័ត៌មានបឋមទេបាទប្រហែលជាយើងមកហាយឯកដងនេះកដងកាយប៉ុន្តែនឹងដឹងកាយវិញទេបាទបាទឃើញសភាពល្អល្អប្រមិតបាទចឹងបញ្ជាក់ទៅធ្វើដំណើរតាមបណ្ដោយផ្លូវនោះសូមបង្កើនការប្រុងប្រយ័ត្នផងនេះដោយសារដៅទៅឃើញដោយសារកដងនោះពេលតែបែកបាទបែកទៅចាញ់កាយមិនកាយអីប៉ុន្តែវាមានសភាពល្អល្អបាទសម្រាប់ដើរនោះក៏ចង់ល្អល្អដែរបាទនេះបាទជាពិសេសអ្នកជិះម៉ូតូហ្នឹងមកដល់លើផ្លូវហ្នឹងសូមបង្កើនការប្រុងប្រយ័ត្នខ្លាចបើវត្តជិះទៅល្អល្អដួលអីទៅគ្រោះថ្នាក់ទៀតនេះបាទនេះប្រវត្តិបាទកង់3បាទកង់3ឥណ្ឌាពណ៌សនេះប្រវត្តិបាទឡើងខ្ទេចទីអស់ហើយបាទឡើងស្រុងចូលគ្នាហើយតាមប្រពន្ធតាមទទួលបានថាគៀបតកងជាប់ផងតកងកង់3ហ្នឹងណាបាទតែគាត់ចាញ់ហើយបាទត្រូវបានគាត់ចាញ់ហើយបាទគាត់ចាញ់ហើយបាទយកទៅ MT8 បាត់ទៅហើយប៉ុន្តែយើងមិនទាន់នឹងស្ថានភាពតកងនឹងរងរបួសប៉ុណ្ណាទេបាទហើយទីតាំងខ្ញុំសូមបញ្ជាក់ម្ដងទៀតនៅម្ដុំនឹងខាងត្បូងស្ទប់វត្តរិស័យសាញ់ស្ថិតនៅភូមិប្រការសង្កាត់ព្រៃសរខណ្ឌកោរាជធានីភ្នំពេញហើយហេតុការណ៍នឹងកើតឡើងនៅវេលាម៉ោងប្រហែលម៉ោង10ព្រឹកបាទថ្ងៃទីបាទថ្ងៃទី17បាទខែធ្នូបាទឆ្នាំ2022បាទបាទបងប្រហែលជាសប៊ូអីបងដោយសារអើយឃើញសភាពនេះគឺថាល្អល្អប្រមិតបាទនេះល្អល្អពេលខ្ញុំដើរទៅប៉ះទៅល្អល្អបាទបាទអញ្ចឹងមិនដឹងអីទេបាទបាទដោយសារដើរទៅបាទដើរទៅគឺមានភាពល្អល្អបាទបាទអញ្ចឹងសង្ស័យប្រហែលជាសប៊ូឬមិនអីទេបាទជារត់លើកថាលើកឡើងថាកាយបាទណាកាយអញ្ចឹងណាប៉ុន្តែយើងមិនដឹងថាកាយអីទេបើសាក់បែកកដងទៅឃើញថាទឹកហ្នឹងគឺខ្ទាតនៅលើផ្លូវហើយគឺមានសភាពល្អល្អបាទអញ្ចឹងជាពិសេសបងប្អូនរត់ដែលអ្នកជិះម៉ូតូណាសូមបង្កើនការប្រុងប្រយ័ត្នមកដល់ទីតាំងខាងលើនេះបាទម្ដងខាងត្បូងស្ទប់វត្តរិស័យសាញ់បាទខ្លាំងមកក៏ជិះអត់ដឹងហ្នឹងមកជិះមកវូល្អល្អសូមតែខ្ញុំដើរចង់ល្អល្អនេះល្អល្អនេះបាទសភាពល្អល្អហើយបាទបាទបើសិនជាយើងយកចាញ់អីយើងត្រូវបាញ់ទឹកបាញ់ឲ្យសម្អាតហ្នឹងបើអត់យើងបាញ់សម្អាតទេអាចគ្រោះថ្នាក់ដែរនេះបាទខ្លាំងមកល្អល្អហើយទៀតទេបាទបាទសភាពគឺល្អល្អតែម្ដងបាទហើយចំណាយម្ចាស់កង់3ឥណ្ឌានឹងថាគៀបជាប់នៅក្នុងកង់3ផងត្រូវបានបញ្ជាក់រកគាស់ចេញបាទគាស់ចេញត្រូវបានបញ្ជូនទៅ IMT8 បាត់ទៅហើយហើយយើងក៏មិនទាន់នឹងស្ថានភាពគាត់រងរបួសប៉ុណ្ណាដែរប៉ុន្តែគឺសភាព
បើឃើញសភាពជាក់ស្ដែងនេះគឺថាកង់3នេះគឺស្រុងចូលគ្នាកញ្ចក់គឺបែកខ្ទីទីអស់ហើយប្រវត្តិបែកខ្ទីទីយកនេះស្រុងចូលគ្នាបាទបាទស្រុងឡើងចូលគ្នាគៀបបាទគៀបតកង់ជាប់តែម្ដងបាទតែប្រជារដ្ឋគាត់ចេញនៅត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទហើយបែកកដុងនេះកដុងថាប្រជារដ្ឋគាត់លើកឡើងថាកាយបាទកាយប៉ុន្តែយើងឃើញសភាពល្អល្អដើរចង់ដួលប្រវត្តិល្អល្អបាទបាទគឺបុកបាទរវាងរថយន្តកឡុកស៊ីម៉ង់នោះបាទរថយន្តកឡុកស៊ីម៉ង់នោះប្រហែលបាទនោះនៅខាងនោះបាទរថយន្តកឡុកស៊ីម៉ង់នោះបាទបាទយើងគេថាកង់3ប្រមិតបាទគឺខ្លាញ់ទេបងអត់ដឹងអីបងមិនដឹងជាខ្លាញ់ឬមួយក៏កៅឬមួយអីបើនេះពេលតែធ្លាក់បែកបាទបែកកដុងហៀបើតែយើងដឹងថាកៅឬមួយបញ្ជាក់ថាលើកឡើងថាកៅបាទអ្នកខ្លះខ្លាញ់យើងមិនដឹងច្បាស់កាលណាដែរប្របាក់នឹងប្រមិតដែរបើដើរសភាពគឺល្អល់បាទសុំឲ្យខ្ញុំដើរឬល្អល់នេះបាទល្អល់ហើយបាទបាទម៉ូតូខ្លះជីមកដល់ចំណុចទីតាំងកន្លែងជីតាមស្រួលអត់ប្រយ័ត្នណាតាមស្រួលចាក់ស្គីទៅនឹងវូទៅល្អល់ដួលគ្រោះថ្នាក់ទៀតបាទនេះឃើញទេបាទបាទអ្នកខ្លះថាសប៊ូបាទមិនច្បាស់កាលដែរមិនដឹងស្អីទេបាទអត់ទីតាំងបងឯងទីតាំងខ្ញុំសូមបញ្ជាក់នៅខាងត្បូងនឹងស្ទប់វត្តរិស័យសាញ់ចម្ងាយប្រហែលជា10ម៉ែត្រនៅឃើញទេបាទខាងត្បូងស្ទប់វត្តរិស័យសាញ់ចម្ងាយប្រហែលជា10ម៉ែត្រស្ថិតនៅភូមិប្រកាសង្កាត់ព្រៃសរបាខណ្ឌដកោរាជធានីភ្នំពេញនៅតាមបណ្ដោយផ្លូវ50ម៉ែត្រហើយហេតុការណ៍នោះកាលឡើងនៅពលាម៉ោងប្រហែលបាទជាម៉ោងប្រហែលជាម៉ោង10ព្រឹកបាទថ្ងៃទី17បាទខែធ្នូបាទឆ្នាំ2022បាទហើយយើងឃើញសភាពកង់3ប្រមិតឡើងស្រង់ចូលគ្នាបាទហើយតាមប្រពន្ធតាមទទួលបានថារថយន្តដែលប៉ះនឹងថាបាទតកង់កង់3នេះគៀបបាទឮថាគៀបជាប់នៅក្នុងកង់3នឹងផងត្រូវបានជ្រត់កោះចេញហើយប៉ុន្តែយើងអត់ដឹងស្ថានភាពម្ចាស់កង់3រងរបួសប៉ុណ្ណាទេបាទមិនដឹងស្ថានភាពក៏រងរបួសប៉ុណ្ណាណាត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យបាត់ទៅហើយបាទបាទនៅចិត្តផ្ទះញោមបាទអរគុណបងបាទដែលបានជួយខមមិនប្រាប់បាទបាទយើងឃើញសភាពប្រមបាទបាទដែរអឺបាទគៀបជាប់ប្រមនេះគៀបជាប់តែម្ដងកញ្ចក់ធ្វើបែកទៅកញ្ចក់នោះប្រមនោះកញ្ចក់នោះឡៃរត់ខ្លួននោះប្រមបាទនោះបាទគៀបជាប់នៅចំណុចនៅនឹងឥឡូវទៅប្រែរូបភាពរថយន្តប្រមនោះបាទនោះកញ្ចក់នោះបាទកញ្ចក់នោះគៀបជាប់រថយន្តនោះបាទកញ្ចក់នៅលើរថយន្តនោះឡៃទេបាទបាទកញ្ចក់នៅលើរថយន្តឡាយប្រៃបាទនេះកញ្ចក់នេះបាទបាទនេះកញ្ចក់នៅលើរថយន្តឡាយនេះបាទនេះបាទកញ្ចក់កង់3នេះប្រហែលនេះបាទនៅលើរថយន្តប្រហែលបាទនេះបាទយើងអាចដឹងថាប៉ះពីកង្ហាណាទេបាទតែឃើញកញ្ចក់ពេលតែប៉ះនោះឃើញកញ្ចក់នៅលើរថយន្តនេះបាទបាទកញ្ចក់កង់3នេះបាទឃើញនៅរថយន្តនេះបាទនេះប្រហែលបាទដល់សារឃើញកញ្ចក់នៅលើរថយន្តនេះបាទអរិយប្រមិនបាទឃើញតែកញ្ចក់នៅលើរថយន្តនេះធំតែម្ដងនេះបាទបាទនោះកង់3ប្រមិនកង់3នេះនៅខាងនោះបាទហើយទីតាំងនៅខាងត្បូងបាទខាងត្បូងស្ទប់វត្តរិស័យសាញ់តាមបណ្ដោយផ្លូវ50ម៉ែត្រ
បាទស្ថិតនៅក្នុងភូមិប្រកាបាទសង្កាត់ព្រៃសរបាទខណ្ឌកៅរិទ្ធីភ្នំពេញបាទនៅវេលាម៉ោងប្រហែលជាម៉ោង10ព្រឹកបាទថ្ងៃទី17បាទខែធ្នូបាទឆ្នាំ2022បាទនេះព្រឹងព្រឹងមកចាសសូមជួយแชร์ដើម្បីជួយប្រោមនឹងដល់សាច់ញាតិម្ចាស់កង់3ផងដែលពាក់ផ្លាក់លេខបាទភ្នំពេញបាទ 1HW9174 បាទភ្នំពេញ 1H W9174 បាទអញ្ចឹងសូមជួយផ្ដល់ដំណឹងដល់សាច់ញាតិម្ចាស់កង់3ផងមិនដឹងជាគាត់មានសាច់ញាតិហើយឬយ៉ាងណាទេបាទនេះបាទហើយស្ថានភាពគាត់មិនដឹងជារងរបួសប៉ុណ្ណាទេហើយគាត់មិនដឹងថាត្រូវបានបញ្ជូនទៅឯមន្ទីរពេទ្យណាបាទអូអីវ៉ាន់គាត់ដែរនេះអីវ៉ាន់គាត់ដែរមែនអូអីវ៉ាន់គាត់ដែរមែនពូអីវ៉ាន់គាត់ដែរអីវ៉ាន់គាត់អូអីវ៉ាន់គាត់ដែរមែនពូកង់3ហ្នឹងអូប្រហែលនេះអីវ៉ាន់កង់3នេះប្រហែលបាទហើយស្មាច់ប្រហែលអូអីវ៉ាន់កង់3នេះបាទកាយបិទអល់នេះដើរឡើងអល់ហ្នឹងជាប់បាច់ជើងអូជាប់បាច់ជើងហ្នឹងហើយអូជាប់អូអត់កៅទេកៅអូប្រវត្តិកៅផាជាកៅប្រវត្តិសូមបាច់ជើងខ្ញុំជាប់អត់ប្រហែលជាប់អស់ហ្នឹងនេះបាទឡើងធ្វើកៅសុទ្ធនេះអូកៅទេជាប់អស់ហ្នឹងបាច់ជើងនេះហើយធ្វើបាច់ជាពូពូធ្វើបាច់ជាហើយធ្វើបាច់បានពូធ្វើបាច់ជាខ្ញុំអត់ដឹងម៉េចដាក់អីគេធ្វើណរចឹងកូនណាកៅបាទប្រែមកទៅជួនបាទឃើញនេះបាទនេះបាទអីវ៉ាន់គាត់នេះប្រហែលជាកាយប្រហែលបាទសូមបាយជើងជាប់អស់នេះបាទអីវ៉ាន់គាត់នេះបាទនោះកង់3ប្រហែលបាទបាទប្រធានជនគណៈពេលនេះបាទក៏មានព័ត៌មានខាងសមត្ថកិច្ចបាទផ្នែកនគរបាលចរាចរណ៍បាទនៃអធិការដ្ឋាននគរបាលខណ្ឌនគរលោកបានជួយមកដល់ទីតាំងលើកំពុងតែធ្វើការពិនិត្យមើលករណីខ្លះនេះបាទនោះបាទសមត្ថកិច្ចលោកមកដល់ហើយបាទបាទហើយសមត្ថកិច្ចមកលោកមកដល់ហើយនោះបាទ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 ប្រិមត្តជនឥឡូវសមត្ថកិច្ចផ្នែកនគរបាលចរាចរណ៍បាទនៃអធិការដ្ឋាននគរបាលខណ្ឌបាទដល់កៅលោកបានអញ្ជើញមកដល់ទីតាំងលើបាទនេះបាទឥឡូវកំពុងតែមិនិតមើលបាទអូកាយនេះបាទសម្ដីអាកានេះក៏ស្អិតជាប់នេះកង់នេះបាទកង់រថយន្តនេះបាទស្នាមកាយនេះកាយតែបុកប៉ះបែកហ្នឹងបាទនេះបាទស្នាមកាយនេះកង់រថយន្តនេះបាទចុះលើបងសមត្ថកិច្ចលើបកគោលខាងណាបងសមត្ថកិច្ចបងអត់តន់ដើបងជិះមើលកំពុងតែតងមើលហាត់ការចាក់ស្ដែងសិនបងមើលចាក់ស្ដែងបាទបាទអរគុណបងអូប្រាប់ប្រាប់នេះបាទអូនេះប្រាប់ប្រាប់ស្នាមនេះបាទស្នាមនេះកន្លែងនេះបាទប៉ះលើសមត្ថកិច្ចលោកកំពុងតែធ្វើការប្រិតមើលករណីខ្លួននេះបាទបាទប្រិមត្ត
ទូរជនបាទគណៈពេលនេះក្រុមការងារ Post News បាទក៏សូមបញ្ចប់នៃការ live តែប៉ុណ្ណេះព័ត៌មានឥតក្រុមការងារខ្ញុំធ្វើការ update បាទនៅលើ website Post News បាទ media បន្ថែមទៀតសូមអរគុណបាទសូមជម្រាបលាបាទ